ប្រើអូយនេះសម៉ែអូជំនួយការតើខ្លួនមែនចាជំនួយការតើខ្លួនមកចាំមានជំនួយការតើខ្លួនដែរយ៉ាមួយអូស្តាល់មានតាមើលគេមានជំនួយការតើខ្លួនបងឃើញចឹងបងចង់មានជំនួយការតើខ្លួនដែរស្មៅដល់លៀបក្រៅមើលចាំមានដែរមកចាំមានដែរចេះទៅតូចចាំកាអញ្ចឹងគេអត់ធ្វើជំនួយការញោមផងលើថាសិតោជំនួយការផ្ទាល់ខ្លួនប្រុសសំណាងហ្នឹងហើយមើលទៅមើលនេះអឺចាំបាយឃើញប្រុសក្មេងបានជំនួយការប្រុសក្មេងចាហើយក៏មិនម៉េចនេះឃើញប្រុសអត់បានតែឡើយមានណៃឃើញអត់បានហើយបើឃើញបានឃើញបានឃើញបានអរគុណកន្លោះគេហើយណាបងរោបាទអូយយកទៅជួយមកដាក់ពេញមកអស់កូនប្រឡោះគេហើយហើយយកស្រីចាស់ធ្វើនេះហើយបាទញ៉ាយស្រីចាស់ហាត់ចាញ៉ាយនេះមានអូអត់ទៅលឺលឺថាយកមិញក្រាបពីបានឈឹកនឹងហើយដេកមិញថើបមិញថើបគ្នាហើយអេក្រាបពីឈឹកនឹងហើយអត់ទេអត់ទេគេលងស្នាយស្រីចាស់នេះជំនួយការតើខ្លួនគេគេមានជំនួយការតើខ្លួនឯងគេមានជំនួយការតើខ្លួនចាំនិយាយចឹងណាប្រងបាទប្រងហើយហាត់ប្រាណអត់ដល់មិនចាំជិលហាត់ប្រាណល្អសិតោចចាបងសួរមួយឆ្លើយឲ្យប៉ិតណាចារវាងប្រូស្តាល់និងប្រូសំណាងមួយណាស្អាតជាងវ៉ៃគេឲ្យឆ្លើយពាក្យប៉ិតគេឲ្យឆ្លើយពាក្យប៉ិតអលឿនពាក្យប៉ិតតាលឿនវាមិនដែរលឿនហ៎វាមិនដែរឡានវាអត់ប៉ិតអត់ជឿប៉ិតតាអូយកៀងហ៎ឈប់ថតឈប់ថតមួយឈប់លេងចូលជាមួយទៅទីណាអឺប្រសំណាងឯនឹងពូវាណាស្អាតមកប្រសំណាងប្រសំណាងមកនិយាយតាមការមើលឃើញប្រសំណាងក្មេងស្អាតមែនអូមីសាចងឯងមកមកលេងមើលមើលគាត់មកអត់មានសក់អីចាស់ទៀតប្រសំណាងគេឡើងក្មេងញ៉ាំនិយាយចឹងអាឡូសួរអីសិមាវិញតូចមើលមិនឃើញកុំចេះតវ៉ាអឺសិមាសិមារវាងប្រុសឆើតទេនឹងអីប្រុសលោយណាគេស្អាតជាងអស់ស្អាតទាំងពីរអូកែទៅចិត្តចាញ់អត់កែសិមាវត្តដូចទីតូចហ្នឹងណាមានស្មៅភាពមានស្មៅភាពណាទេអូនឥឡូវសួរអត់មកគេប្រោប្រោប្រោរវាងសិមៅហើយនឹងមអូនមួយស្អាតថ្ងៃមុនមួយណាស្អាតជាងមីអូនមីអូនណាមីអូនណាអត់ស្អាតទាំងពីរអេមីអូនណាអូនណាហ៊ានតាមីអូនផ្សេងខែនឹងមិនបើកលុយឲ្យសិមៅសំខាន់លុយនឹងខ្ញុំទាំងអស់ចាំហើយតាហ៊ានទៅតាមគេអូនស្អាតចឹងនិយាយថាចេះអឺទៅសើទៅក្រៃលោកបានលុយខ្លះទៅពេលអត់ទៅសើទៅបាច់អត់បានទាំងអស់ចឹងមែនតើបងត្រូវណាអឺមែនមិនអត់សើយ៉ាងមិនបានលុយមិនលុយនោះគេអឺមែនអូយត្រូវសំណាងអត់ស្អាតទេចឹងមែនតើបងបើយើងមិនទៅសើលុយនោះគាត់ទាំងអស់ចាំឲ្យពេលលុយខ្ញុំនៅខ្ញុំចឹងទៅខ្ញុំអត់ភ័យទេអត់ទេខ្លាចកាលនឹងគេបាច់លុយមកគេតឲ្យឥឡូវសុំណាទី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 តាមមិនឆាសុំណាទីបងទៀតបងឯងព្រោះសំណាងហើយនឹងអូគុនវីណាស់ស្អាតទៀតបងវីគេមកយកស្អីមកចាប់នេះសំមកយកគៀបសក់ខ្ញុំឡើយគេឲ្យបានអត់ទេថ្ងៃមុនគៀបនេះឡងពុកបានអានសំមកថ្ងៃមុនហ្នឹងឡើយសំមកសំមកបានគៀបឯងសំមកថ្ងៃគុំលៀមមុខហមពេកមុខហ្នឹងមាញ់នេះក៏ក្រហមលើព្រោះតាមមាញ់អេសិតោណាសិតោណាអើយរៃម៉ៅអើយអើយអាមជុលនេះគេមិនចាក់ទៅនឹងឯងគេចាក់ទៅនេះអេបោកស្រីវ៉ាគេមិនចាក់ទៅនឹងឯងគេចាក់ទៅនឹងឯងគេចាក់ទៅនេះខ្ញុំឃើញខ្ញាយគេចាក់ដល់ទៅនឹងហើយគេអត់ស្រាវទេអីអេស្រាវអីខ្លាចនេះមត់មត់អាមិនដល់នោះបងអាចរត់ទៅ
Coi đi cơm giọt đó nè. Tui hèo cái hèo này mới bảo. Tui nói với chăm thằng em cho tui. Hay lấy xe tôi làm chín hối ca. Cảm ơn ta sẽ mau và lấy bán xe tôi mùi đài. Ôi mời ơn. Nó chỉ nghiêm kiếp cái chìa tiền. Nó chỉ nghiêm kiếp cái chìa tiền. Không, nó chỉ nghiêm phân đang nghiêm rơ tận đáy. Nó chỉ nghiêm, cái ba chìa. Qua mấy cái ba mấy? Ba bảy gì? Khơi nhầm chân mình nhờ. Thì càng chân của ôn kề ớt nè. Của ớt mẹ. Thì càng chân của ôn kề. Chịu sốt, sốt lực chết sấu nè. Ừ, dạ. Sấu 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 nè. Kiếp mình. Ta nên đang phọt phiệp 7. Phiệp 6 bắt nè công trô ơi. Phiệp 7 bắt ở tiệt. Tham chênh rừng dù. Tham chênh dù. Chắp đi ngày nưng tới chênh chọp với nhai. Bông ơn ơi. Mày ơi khọt đê. Mày ơi khọt ơi. Con mua đi hả? Con nó bán nè. Ủa ai cũng đi nhau mày. À.